ិតជាមិនធម្មតាមែនដៃគូរបស់កីឡាករធឿនធេរ៉ាកីឡាករចិនដែលមានឈ្មោះថាជឺឡុងថឹងប្រកាសលេងទឹកភ្លៀងដោយប្រកែងជាមួយនឹងធឿនធេរ៉ាគណៈដែលលោកគ្រូអេបថងក៏បានបង្ហើបដែរថាប្រហែលជាកីឡាករចិនម្នាក់នេះមិនធ្លាប់ទស្សនានៅការប្រកួតរបស់ធឿនធេរ៉ាហើយមើលទៅបានជាចង់បបួលធឿនធេរ៉ាលេងទឹកភ្លៀងបែបនេះបាទបងប្អូនប្រិមិត្តពេលនេះស្ទើរត្រូវបានចេញហើយបងប្អូនណាសម្រាប់ដៃគូកីឡាករធឿនធេរ៉ានៅក្នុងនោះដែរបងប្អូនប្រិមិត្តលោកថូមីគីមដែលជាស្ថាបនិកគុនខ្មែរ IPCC និងជាប្រធានម៉ាហ្វាយប្រចាំព្រះរាជាណាចក្រកម្ពុជាគាត់បាននិយាយដែរថាសូមឲ្យកីឡាករគុនខ្មែរយើងទាំងអស់សូមកុំមើលស្រាលដៃគូឲ្យសោះនៅក្នុងការប្រកួតនេះមានផ្សាយផ្ទាល់ទៅកាន់ប្រទេសចិនដូច្នេះកីឡាករគេទាំងអស់បដិញ្ញាយកជ័យជំនះជូនប្រទេសគេផងដែរតើបងប្អូនប្រិយមិត្តមកដឹងពីប្រវត្តិខ្លះៗរបស់កីឡាករចិនជឺឡុងថឹងបច្ចុប្បន្ននេះជឺឡុងថឹងគេមានអាយុ21ឆ្នាំបាទគេកើតនៅឯបាទស្រុកហានកម្ពស់ 1.80 ទម្ងន់ 74-75 គីឡូក្រាមហើយបច្ចុប្បន្ននេះបងប្អូនប្រិយមិត្តណាគេប្រកួតបានចន្លោះពី70ទៅ75គីឡូក្រាមអញ្ចឹងបានន័យថាគឺជាកីឡាករនៅក្នុងប្រភេទទម្ងន់របស់ធឿនធេរ៉ានេះហើយការប្រកួតរបស់គេធ្លាប់ផ្ដួលកីឡាករថៃវ៉ាន់ឆារ៉ាឡេតឲ្យសន្លប់ទៀតផងហើយវ៉ាន់ឆារ៉ាឡេតនេះបងប្អូនបានស្គាល់ហើយបាទមកទឹកដីប្រទេសកម្ពុជាយើងជួបអស់ហើយជើងខ្លាំងដូចជាមឿនសុភាកែវរំចង់វងណ້ອຍបើកខំជាដើមបងប្អូនប្រិយមិត្តប៉ុន្តែជួបជាមួយនឹងកីឡាករចិននេះគឺរត់មិនរួចជាមួយនឹងកណ្ដាប់ដៃដ៏មហាទម្ងន់របស់គេបាននោះទេជំនាញនៃការប្រកួតរបស់កីឡាករចិនម្នាក់នេះគឺបាល់លក្ខណៈ Kickboxing ប៉ុន្តែការវិលត្រឡប់មកកាន់ទឹកដីប្រជាជនចក្រកម្ពុជាយើងលើកដំបូងនេះគេមិនប្រកួតលក្ខណៈ Kickboxing នោះទេបងប្អូនប្រិយមិត្តដោយគេបាននិយាយថាចង់ស្គាល់នៅរសជាតិកែងរបស់ធឿនធេរ៉ាព្រោះធឿនធេរ៉ានេះមានឈ្មោះបោះសម្លេងខ្លាំងគឺជាកីឡាករលំដាប់ទី1របស់ប្រជាជនចក្រកម្ពុជាហើយនៅឯស្រុកចិនគេតែងតែហៅធឿនធេរ៉ាថាអ្នកលេងពូថៅសម្លាប់ដែលជាហេតុធ្វើឲ្យកីឡាករម្នាក់នេះសម្រាប់ចិត្តចង់ប៉ះជាមួយនឹងធឿនធេរ៉ាដោយការប្រកួតប្រកែងតែម្ដងមុននឹងមកដល់កីឡាករបាទជឺឡុងថឹងនេះគឺឆ្លងកាត់កីឡាករ4រូបទៀតទៅហើយប៉ុន្តែ4រូបទៀតនោះគឺមិនប្រកួតជាមួយនឹងធឿនធេរ៉ានោះទេដោយគេខ្លាចកាយរបស់ធឿនធេរ៉ាជាពិសេសបាទស្និទ្ធប្រយុទ្ធដ៏មុតស្រួចលឿនដូចភ្នែកបន្ទោនេះផងដែរអញ្ចឹងកីឡាករជឺឡុងថឹងនេះគឺជាកីឡាករទី5ហើយដែលចូលខ្លួនមកជំនួសនៅក្នុងកម្មវិធី Gainsburgគុនខ្មែររាជសីនឹងត្រូវធ្វើឡើងនៅថ្ងៃទី14នេះផងដែរបងប្អូនប្រិយមិត្តនៅក្នុងនោះលោកគ្រូអេបថងដែលជាគ្រូធំរបស់ធឿនធេរ៉ាបានដាក់ចំចំទៅកាន់កីឡាករចិនថាប្រហែលជាមិនទាន់ស្គាល់ធឿនធេរ៉ាច្បាស់ហើយមើលទៅបានជាប្រកាសលេងទឹកភ្លៀងជាមួយនឹងធឿនធេរ៉ាត្រឹមទឹកទី1ទៅទៀតហើយថែមតែប៉ុណ្ណោះគឺមិនឲ្យធឿនធេរ៉ាឆ្លងផុតទឹក3ខណៈដែលលោកគ្រូអេបថងក៏បានបង្ហើបទៀតដែរថាប្រហែលជាតស៊ូជាមួយនឹងធឿនធេរ៉ាបានពីទឹកដែរទេអាប់អូនតូចបាទបងប្អូនប្រិយមិត្តពិតជាក៏ក្រាក់ពិតជាបាទគួរឲ្យចាប់អារម្មណ៍ច្រើនមែនទែនហើយសម្រាប់កីឡាករម្នាក់នេះប្រវត្តិរបស់គេនោះបាទគឺច្រើនជាពិសេសការនៅក្រមគ្រប់គ្រងនៅខ្សែក្រវ៉ាត់ក៏ដូចជាពានច្រើនប្រភេទតម្ងន់មានគេគឺជាជើងឯកកំពូលពិភពលោកប្រចាំឆ្នាំ2023ទទួលបាននៅជ័យជំនះទៅលើកីឡាករ Zhang Zhuyu ការប្រកួតជើងឯកសេរីឆ្នាំ2022គេគឺជាជើងឯករងនៅក្នុងប្រភេទទម្ងន់80គីឡូក្រាម
ហើយគេឆ្លងកាត់នៅជើងអាចរង Kickboxing ថ្នាក់ជាតិឆ្នាំ2023នៅក្នុងទម្ងន់75គីឡូក្រាមនៅឆ្នាំ2019កីឡាករបាទម្នាក់នេះគឺជាជើងឯកយុវជនមួយថៃជើងឯករង71គីឡូក្រាមគេធ្លាប់ជាជើងឯកបាទរងនៅក្នុងឆ្នាំ2019ទម្ងន់75គីឡូក្រាមដោយគេបានយកឈ្នះទៅលើកីឡាករបាទថៃអញ្ចឹងបានន័យថាជាកីឡាករម្នាក់ដែលមិនធម្មតានោះទេបងប្អូនប្រិយមិត្តនៅឆ្នាំ2020ក៏គេជាជើងឯក Battle City Haiku របស់ស្ថានីយ៍ប្រដាល់ថៃប្រកួតដណ្ដើមពាន75គីឡូក្រាមគេបានឈ្នះជើងឯកសៀនចាង Naibor Vores ដែលគេជាការប្រកួតមួយដែលធ្វើឡើងបាទមានកីឡាករចូលរួមរហូតទៅដល់32រូបនៅក្នុងនោះគេបានទទួលរងនៅជើងឯកទម្ងន់70គីឡូក្រាមទៀតផងហើយគេធ្លាប់ឆ្លងកាត់នៅការប្រកួត Eggman Tournament រហូតទៅដល់4ដងហើយនៅក្នុងប្រភេទទម្ងន់75គីឡូក្រាមអញ្ចឹងបងប្អូនប្រិយមិត្តធឿនធារ៉ារបស់យើងធ្លាប់ឆ្លងកាត់នៅ Eggman Tournament នេះដែរហើយក៏ទទួលបាននៅជើងឯកហើយសម្រាប់កីឡាករម្នាក់នេះគេក៏ឆ្លងកាត់នៅបាទការប្រកួត Eggman Tournament នេះផងដែរហើយចឹងគេគឺទទួលបាននៅជើងឯកទៀតបងប្អូនប្រិយមិត្តអញ្ចឹងបានន័យថាពិតជាមិនធម្មតាហើយនៅចុងឆ្នាំ2023នេះគេបានចូលរួមប្រកួតមួយលើកទៀតនៅក្នុងកម្មវិធីជើងឯកពិភពលោកប៉ុន្តែនៅក្នុងប្រភេទទម្ងន់70គីឡូក្រាមដែលមានកីឡាករចូលរួមរហូតទៅដល់32នាក់គេប្រកួតរហូតទៅដល់ជម្រុះអស់កីឡាករកំណត់ត្រាអាជីពរបស់គេគឺបាទសរុប20ដងព្រោះដែលគូឲ្យចន្លប់6ដងផងដែរសម្រាប់ការប្រកួតលក្ខណៈមិនអាជីពគឺ27ដងអញ្ចឹងសរុបទៅបងប្អូនប្រិមិត្តចូល53ដងដែរបងប្អូនអញ្ចឹង53ដងនៅលើសង្វៀនក៏មិនតិចដែរសម្រាប់ការប្រកួតរបស់កីឡាករចិនម្នាក់នេះអញ្ចឹងលក្ខណៈអាជីពគឺ26បាល់គេផ្ដួលដៃគូឲ្យចន្លប់6ដងហើយលក្ខណៈដែលមិនអាជីពនោះគឺ27ដងហើយបងប្អូនបានដឹងហើយថាកីឡាកររបស់បរទេសលក្ខណៈអាជីពគឺមិនងាយបានប្រកួតនោះទេបាទមួយខែពីរខែទើបតែប្រកួតម្ដងឬក៏អាចដល់7ឆ្នាំឯណោះទើបបានប្រកួតម្ដងម្ដងអញ្ចឹងប្រវត្តិប្រកួតលក្ខណៈស៊ីន Kickboxing នេះមិនធម្មតាទេបងប្អូនប៉ុន្តែប្រវត្តិនិងភាពជោគជ័យរបស់គេប៉ុណ្ណេះបើប្រៀបធៀបជាមួយនឹងជើងខ្លាំងលំដាប់កំពូលរបស់ប្រជាជនកម្ពុជាយើងធឿនធារ៉ាគឺមិនទាន់ដល់ធឿនធារ៉ារបស់យើងទេបងប្អូនប្រិយមិត្តធឿនធារ៉ាឆ្លងកាត់នៅបទពិសោធន៍ទាំងសង្វៀនក្នុងស្រុកនិងក្រៅស្រុកជាច្រើនជាពិសេសធឿនធារ៉ាក៏ជាកីឡាករម្នាក់ដែលឈ្នះនៅខ្សែក្រវ៉ាត់មកពីទឹកដីប្រទេសថៃគឺសង្វៀនថៃហ្វៃដែលបានផ្ដួលមកចាប់ផ្ទះខ្សែយកភូមិផាន់មួងឲ្យបោះបង់ការប្រកួតក្រងនៅពាននិងខ្សែក្រវ៉ាត់ថៃហ្វៃទៀតផងបច្ចុប្បន្ននេះធឿនធារ៉ាគឺជាម្ចាស់ខ្សែក្រវ៉ាត់6ស្ថាប័ននៅក្នុងទឹកដីនៃប្រជាជនចក្រកម្ពុជាយើងអាចចាត់ទុកថាជាកីឡាករម្នាក់ដែលកម្រិត A នៅក្នុងស្រុកហើយនៅឡើយបងប្អូនប្រិយមិត្តរងចាំទស្សនាការប្រកួតនឹងមកដល់នៅថ្ងៃទី14ខែ5ឆ្នាំ2024ខាងមុខនេះនៅឯកោះពេជ្រចឹងបងប្អូនអាចចូលរួមទស្សនាដោយសេរីសម្រាប់ការប្រកួតនោះគឺមានរហូតទៅដល់10គូឯណោះបាទបងប្អូនប្រិយមិត្តមាន idol ជាច្រើនសម្រាប់បងប្អូននោះគឺបាទមានផលសុភ័ណ្ឌរឿងសុភ័ណ្ឌបាទពេជ្រសម្បត្តិអេលីនសានគុណខ្មែរបាទកីឡាករភក្តីគុណខ្មែរឈុតសេរីវ៉ាន់ថងមឺនមេឃាជាដើមសុតសឹងតាជាកីឡាករលំដាប់កំពូលកំពូលរបស់ប្រជាជនចក្រកម្ពុជាបងប្អូនប្រិយមិត្តការចែករំលែកតាក់ទិនទៅនឹងប្រវត្តិនិងរឿងរ៉ាវខ្លះៗរបស់កីឡាករចិនបាទក៏សូមបញ្ចប់ត្រឹមនេះ
ចឹងសង្ឃឹមថាការប្រកួតនេះបាទកីឡាករចិនម្នាក់នេះនឹងធ្វើឲ្យបានចាប់ទឹកផងទៅចុះបងប្អូនប្រិយមិត្តកុំថាបានតែមួយទឹកពីរទឹកសន្លប់បងប្អូនច្បាស់ជារិះគន់ទៅកាន់អ្នករៀបចំកម្មវិធីទៀតហើយបាទឯការប្រកួតនេះបងប្អូនប្រិយមិត្តកុំភ្លេចចូលរួមទស្សនាដោយរីករាយហើយកុំភ្លេចចូលរួមแชร์និងចែករំលែកខមមិននៅខាងក្រោមវីដេអូរបស់ខ្ញុំបាទក៏ដូចជាបាទជួយ Subscribe នៅ Channel YouTube ម្នាក់មួយផងដើម្បីបាទទទួលបាននៅព័ត៌មានថ្មីថ្មីជាច្រើនពីរូបខ្ញុំបាទពុញញ៉ាញ់គុណខ្មែរ Sport ទាំងអស់គ្នាបងប្អូនប្រិយមិត្តអរគុណច្រើនជុំរៀបលាជួបគ្នានៅវីដេអូថ្មីថ្មីជាបន្តបន្តរៀងរាល់ថ្ងៃនៅក្នុងដៃអស់លោកអ្នក